តាមរត់តើអឺស៊ូមប៊ីបងអើយអីមានស៊ូមប៊ីដែរអេដាក់តើអូដាក់ងប់អូខេរត់រត់រត់តាមរត់តាមតានឹងអាកាសដែរនៅក្នុងវីដេអូនេះបងខ្ញុំសូមណែនាំពីឆ្នាំមួយដែលគាត់ខាង cover ចម្រៀងអ្នកទាំងអស់គ្នាកុំភ្លេចជួយចុចប៊ូតុង subscribe គាត់ម្នាក់មួយមកហ្នឹងហើយគឺមានឈ្មោះថា Kim KH ហ្នឹងហើយចុចប៊ូតុង subscribe ម្នាក់មួយចុចកត់សញ្ញារូបកណ្ដឹងផងដើម្បីទទួលបាន notification ពីគាត់ភ្លាមៗប្រចាំថ្ងៃផងដែរហើយ link នៅខាងក្រោម description អ្នកទាំងអស់គ្នាអាចស្វែងរកបានសូមអរគុណបាទសូមគោរពមេសួរទៅកាន់ប្រូទាំងអស់គ្នាយើងវើត្រឡប់មកវិញទៀតហើយនៅក្នុង channel Like KH គឺនៅក្នុង game ថ្មីអ្នកទាំងអស់គ្នាហ្នឹងហើយគឺ game មួយនេះគឺរបស់ក្រុមហ៊ុន Rule of Survival គឺចេញ version អង់គ្លេសពីដើមឡើយគឺ game មួយនេះគឺនិយាយចំគឺមានតែភាសាចិនទេហ្នឹងហើយអូខេគឺ game នេះមានឈ្មោះថា The Lie Aster អញ្ចឹងហើយអ្នកទាំងអស់គ្នាបើសិនជាខ្ញុំអានខុសសូមអធិស្ឋានផងអូខេកន្លែងនេះគឺដូចជាកន្លែងផ្លាស់ប្ដូរនៅរូបរាងឬរូបសម្បត្តិរបស់យើងផ្សេងផ្សេងបើសិនជាយើងចង់ផ្លាស់ប្ដូរអញ្ចឹងអូខេឥឡូវយើងដូរពណ៌អាវវិញអាវអានេះមានដូរពណ៌អានេះគេថាដូរអាវតម្រងបាទហើយតម្រងមុខអានេះសក់អូខេមើលមុខឥឡូវយើងដាក់រឿងក្មេងទេបាទពួកឲ្យយើងលេងស៊ូមប៊ីហើយកន្លែងនេះគឺជាឈ្មោះបាទឥឡូវយើងវាយឈ្មោះរបស់យើងមកឥឡូវខ្ញុំដាក់ថា Like KH ចាំតិចចាំតិចអ្នកទាំងអស់គ្នាចាំបន្តិចបាទអូខេបានហើយអូខេនេះគឺជាឆ្កែរបស់យើងបាទហើយក៏យើងអាចផ្លាស់ប្ដូរនៅពណ៌សម្បុររបស់គាត់បានដែរនេះអានេះមានពណ៌គេថាមិនមែនផ្លាស់ប្ដូរពណ៌នេះគឺផ្លាស់ប្ដូរប្រភេទឆ្កែហ្នឹងហើយអូខេវ៉ាវខ្មៅអូខេឥឡូវយើងយកអាហ្នឹងពួកឲ្យខ្ញុំឆ្លាញ់មួយហ្នឹងដែរហើយឈ្មោះរបស់គាត់យើងដាក់ឈ្មោះអីគីគីទេតោះគីគីមកអញ្ចឹងគីគីអញ្ចឹងហ្មងនឹងអូខេអញ្ចឹងតា Thank you អូខេកន្លែងនេះគឺវាឲ្យយើងជ្រើសរើសនៅដែលលេងឌូលេង2អ្នកចឹងហ្នឹងហើយលេងម្នាក់ឯងអូខេឥឡូវយើងចាប់ផ្ដើមលេងម្នាក់ឯងតែម្ដងពួកអត់ចេះលេងកុំឲ្យពួកថាលេងគ្នាច្រើនឬក៏2អ្នកចឹងខ្មាស់គេហ្នឹងហើយពួកយើងសាកល្បងដែរទេអូខេវ៉ាវកន្លែងនេះគឺឈុតឆាកដូចលក្ខណៈ intro ទេអ្នកនរគ្នាហ្នឹងហើយពួកយើងស្គាល់ឃើញ bro សេងសេងដែលខាងអ្នកសេងសេងនៅគាត់ធ្វើវីដេអូសេងសេងអាយ៉ាបាញ់ហ្នឹងអាយ៉ាបាញ់ស៊ូមប៊ីលេងមិនរយស៊ូមប៊ីអាចំចំតែមិនយើងមានពីរនេះមានឆ្កែមួយទៀតឆ្កែគឺឆ្កែសំណប់របស់យើងបាទអូខេឥឡូវគឺថាចាំមើលសិនបាទព្រោះអត់ចេះអត់ទេស៊ូមប៊ីមកច្រើនតែម្ដងបាទចំនេះកាត់តាមព្រៃតាមភ្នំទៅអឺច្រើនមែនទេអឺវាឡើងមកចឹងមកចុះសាមហ៎អូខេលះស្នប់កំភ្លើងស្នប់ឯងនេះចំអស់ក្របបាទអានេះមានអស់ក្របលក្ខណៈអត់មានកំភ្លើងតែមកបាទចំប៊ឺតើអីអូចប់ញ៉ៃបណ្ដោយបាទខ្ទេចអស់លេងឡានមួយគ្រឿងគឺចប់ញ៉ៃមកបាទហ្នឹងហើយគឺអានេះគឺជាឆាក់ត្រូអូខេអានេះមិនវិញអូខេកន្លែងនេះអត់ឲ្យយើងជិះ string ចុចចុចចុច open បានអីគេ piece up out អូខេអូបើកអូអានេះទូរស័ព្ទមែនតើបើកមកអូ scan មុខទៀតអ្នកនរគ្នា scan មុខទៀតលុយខប់សេរីតែម្ដងបាទអូខេហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំ slow មែនទេ slow ខ្លាំងមែនទេមកខ្ញុំខានលេងហ្គេមយូរអ្នកនរគ្នាខានលេងហ្គេមយូរចង់និយាយថាខ្ញុំខានផុសយូរហ្នឹងហើយហើយបើសិនជាអ្នកនរគ្នាបើសិនជាអ្នកនរគ្នាប្រកែកប្រកាន់ហ្នឹងសូមអធិស្ឋានហ្នឹងបាទ open អីគេ piece up
All អូខេបានកាតាប100%បាទហ្នឹងហើយឥឡូវខ្ញុំត្រូវការសេរី setting បន្តិចយើងចូលកន្លែង setting មកព្រោះអីអាកន្លែងហ្នឹងទូរស័ព្ទខ្ញុំអត់សូវប៉ាកែប៉ុន្មានចឹងយើងមើលសិនបាទអូដាក់ HD ឥឡូវខ្ញុំត្រឹមដាក់ smooth មកបន្តមកទៀតអាខាងនេះយើងអាចដាក់ high ហ្នឹងហើយហើយ confirm វាមកអូខេបន្តយើងថយវិញឥឡូវវាកំពុងតែ connect ដំណើរការហើយក្រាហ្វិកអូខេបើសិនជាអ្នកទាំងអស់គ្នាហ្នឹងហើយចូលចិត្តនៅវីដេអូនេះកុំភ្លេចចូលចុច like អ្នកមួយមក confirm មួយទៀតមកបាទនិយាយដឹងអូ smooth cop series បាទរាល់ហ្នឹងហើយបាទ cop series តែម្ដងចាំខ្ញុំទៅផ្លូវណាផ្លូវណីមើលសុបួរប្រូសុបួរសុបួរបាទតែឯងតែឯងផងយ៉ាយ៉ាអូខេឥឡូវយើងដើរបោចនេះបោចនោះលេងសិនបាទនេះនេះនេះបោចនៅបើនោះសិនកុំអោយថាយើងមកខ្ជិលអត់ប្រយោជន៍ហើយអធិស្ឋានអ្នកនរអស់គ្នាបើសិនជាខ្ញុំលេងទៅអត់ល្អលេងទៅអត់ចេះលេងអញ្ចឹងអញ្ចឹងខ្ញុំអត់ធានាទេព្រោះអីហ្គេមមួយនេះដូចខ្ញុំបាននិយាយអញ្ចឹងគឺលក្ខណៈមីសិនមិនជាលេងទៅមានការឆ្កុំឆ្គងអីណាសូមអធិស្ឋានផងអ្នកនរអស់គ្នាហ្នឹងហើយហើយបើសិនជាខ្ញុំនិយាយទៅមានលឺលុះតិចក៏សូមអធិស្ឋានមែនទែនព្រោះខ្ញុំនិយាយទៅខ្ញុំចេញវីដេអូច្រើនណាស់តាក់ទងនឹងហ្គេមខ្មែរហើយមាននិយាយទៅគឺមានអ្នករិះគន់ច្រើនមែនទែនហើយក៏គាត់ខមមិនអាក្រក់ក្រក់ដែរខ្ញុំអត់យល់វាគាត់ទេហើយខ្ញុំវីដេអូខ្ញុំនិយាយទៅគឺដំបូងខ្ញុំសូមគោរពជំរាបសួរអ្នកទាំងអស់គ្នាអញ្ចឹងហ្មងហើយគាត់នៅតែប្រកាន់ខ្ញុំទៀតខ្ញុំអត់ដឹងថាគិតអីមិនខ្ញុំអត់យល់ដែរអ្នកទាំងអស់គ្នាចង់បាត់តាអីឃើញមានតាអីមួយឥឡូវបាត់ឈឹងតាអានេះកន្លែងនេះកន្លែងអូឡើងអត់កើតទេឥឡូវឃើញយើងគឺថាមានអីមានបោចស្មៅសិនបាទហើយបោចស្មៅបោចអារុក្ខជាតិបាទរុក្ខជាតិមានប្រយោជន៍អត់ការរកការទេបាទឥឡូវយើងមើលនេះសិនវាអត់ឲ្យវាអត់តន់ឲ្យយូរសាមម្ដងឯងអានឹងប្រហែលជាត្រូវបំពេញអីមួយទៀតហើយទាំងអស់គ្នាប្រហែលជាចឹងហើយតែឥឡូវយើងបន្ថែមថាអំពុលយើងតិចទេហ្នឹងវ៉ាវក៏ថែមទៅតាហ្នឹងមកភ្លាមវិញលុយខប់សេរីឥឡូវយើងទៅមើលសិនអូតានឹងនិយាយខ្លះអូតានរត់ទៅអឺស៊ូមប៊ីបងអីមានស៊ូមប៊ីដែរអេដាក់ទៅអូដាក់ងប់អូខេរត់ទៅតាព្រោះតាមតានឹងអាការនេះព្រោះអានេះជាមីសិនណាអ្នកនរអស់នេះហើយអានេះអាជាស្រ័យមែនទេបើមិនទេខ្ញុំលេងទៅអត់សមរម្យអញ្ចឹងថោកនិយាយមកគាត់មិនអីប្រូអូខេវ៉លទេអូខេអូខេតាមគាត់អឺចំបាន100តានឹងឲ្យដែរបថាវទេប100%អ្នកនរនេះបថាវទេស្មៅមេឃបាទឥឡូវយើងបានហ្នឹងហើយចាំមើលទៀតអូខេឥឡូវយើងចូលប្លុកនេះសិនហ្នឹងបន្តមកទៀតជួរនេះមកហ្នឹងបន្តមកទៀតជួរនេះមកហើយអើយើងឡើងកាប់ដល់ឈើសិនបាទកាប់ដល់ឈើសិនពួកអីមុននឹងយើងអត់តាមកាប់ដល់ឈើដែរឥឡូវយើងកាប់ដល់ឈើសិនពួកវាហ្នឹងតម្រូវឲ្យយើងកាប់នេះកាប់នោះជាងទៅបោចស្មៅបោចអីបោចរុក្ខជាតិបាទអូខេយើងបោចនេះបោចនោះសិនទៅហ្នឹងមើលអានេះធ្វើម៉េចអូមានតែសេះតើតោះហឺចេះតែអញ្ចឹងកើតដែរអាហ្នឹងយើងនិយាយទៅគឺ focus ឲ្យចំអារូបថ្មរីនត្រូកាប់អាហ្នឹងបានលាលុតអូខេបានលាលុតអីគឺចាក់អូខេឥឡូវយើងទទួលទៅទៀតអ្ហ្មៃទៀត bro អូខេដូវអាហ្នឹងមកឲ្យកាប់ចំអាដាំឈើមិញខ្ញុំកាប់ទៅហើយវាលោះវិញអត់យល់ទេអត់យល់ទេអូខេអត់យល់ក៏អត់តាមតើបាទចង់វល់តម្រង់បាទ
Ok. Crap hai đó. Anh cứ cái tua. Mình bự cái tua tiếp bạn. Crap vô ở đó. Nào, vô ở đó bạn. Tục trả nó thay cầu tiên. Mà đi trả bạn đó. Ồ bạn đó. Xong, tao mà đong tiếp đây. Ở thế bạn. Ok, to, let's go tao tam nhà pro របស់ kia prap. Tao tao chụp ta năng tí bạn. អត់ថប់មកគាត់តិចប្រូមិននោះអូខេអូខេតតតយើងទៅមើលទេបាទអាយ៉ាយ៉ាយ៉ាទៅទៀតទៅទៀតទៀតអូអូឆ្កែយើងមកហើយដល់នេះអេមកហើយមកដល់កមកណាអាយ៉ាយ៉ាយ៉ាគីគីខ្ញុំដាក់ឈ្មោះលុយមែនទេអូខេអាយ៉ាយ៉ាឲ្យគាត់និយាយទៅសិនបាទគាត់ចង់និយាយក៏សួរសុខសบายទេអូខេម៉េចប្រូអូខេកន្លែងនេះដូចជាហ្នឹងហើយនេះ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 ឥឡូវយើងទៅកន្លែងនេះសិនយើងយកអានេះទៀតសិនតើបាទថប់វាឆ្កែនេះដឹងណែដល់នេះវាដឹងនិយាយទៅវាដឹងមានសិនឲ្យយើងនឹងទៅតាមអីណាមួយចឹងអាយ៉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 ាចាញ់ក្បាច់លយរបស់គេវិញអោះតាទៅតាមសញ្ញាព្រួយទៀតទៅតាមតាទីមើលក៏ជាតាណាទៀតតែមើលដល់កមកបានវៈវៈចង់តែខ្យល់អូខេ false dogs like it ព្រោះសោះឆើតណាស់បងប្អូនចង់វល់ខ្ញុំ let's go តោះអូតោះហើយតោះហើយអូខេឥឡូវយើងទៅតាមគាត់តែម្ដងបាទគឺគាត់និយាយទៅដូចព្រៀនព្រៃអ្នកដែលណែនាំយើងអញ្ចឹងណាគាត់ថាឲ្យឡើងលឿនណាស់មកគាត់មកបាទអូឡើងទៅហើយតោះ let's go នឹងឲ្យយើងកំពុងតែធ្វើដំណើរឡើងទៅលើទីតាំងមួយហើយជប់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 ស្ថាននោះណាអីយ៉ាច្រឡំវាយ open ហ្នឹងអូខេឥឡូវយើងទៅមើលទាំងហ្នឹងសិនអត់ចូលទេអត់ចូលទេមើលមើលសិនតាអូ open open គាត់ឡើងមកនេះគាត់អញ្ជើញឡើងមកបាទអូអាហ្នឹងតើយើងបជាគាត់ឡើងទេបាទគាត់ឡើងមកអូនិយាយវាលឿនសុំខ្លាចឲ្យដូចស្អីចឹងតាឯងគាត់បើកទ្វារក្រាំងបាទអូខេឥឡូវយើងជួយឈាមម្ដុំសិនចំឈាមនេះរឿងសារ៉ាងវិញយកឈាមម្ដុំទៀតអូខេចំស៊ូមប៊ីមកប្រហើយអូខ្លាំងហើយប្រូនេះនេះអេយកចំអីអីមកច្រើនមែនហើយខ្ញុំមិនងាប់ទេចុះឥឡូវយើងដូចអាវុធទេមកគេលោកាប់វាប៉ណ្ណឹងវាអត់ងាប់អឺប្រូអត់សូវស្រួលគេរត់អស់លេងខ្ញុំដល់ខ្ញុំអឺស្តាមមកដល់ហើយខ្នះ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 អូនោះទៅមុខចំមកអូយអូខេអានេះគឺអឺចំមេវាមកបណ្ដោយចំធំហ៎អឺម៉ែអើយអីម៉ងម៉ងទៅចំចុះអានេះមិនពេកអូខ្លែកមែនទេបងប្អូននេះចំអូខេយ៉ាងម៉េចយើងរត់អឺលេរត់បោះយោខ្ញុំស្មានថាអ៊ីនត្រូគេបោះយោរត់សិនបាទរត់តាមគីគីនោះខាងមុខអូអាចតាមផ្ទះផ្ដាស់មកប្រូអូអាចខ្លាចខ្ញុំមិនសោះហ្មងបាទ
អូខេឥឡូវយើងព្យាយាមទៀតសិនណាបាទឈាមយើងក៏ចិត្តអស់ដែរចំឆ្កែនេះហក់លឿនមែនហក់គួរមែនអូហក់ទៅដែរអូខេឈប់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 អឺវិសតាថោកមកតាមសិនហើយមិនអីប្រូនេះឆ្កែនោះរត់អត់អូខេតោះទៅទៀត let's go ទៅតាមគាត់ទៀតបាទមើលទៅគាត់ណែនាំរហូតគឺគាត់ថាដូចជាព្រៀមប្រៃមួយចឹងបើតាខ្ញុំគិតមើលទៅតែអត់ដឹងថាគាត់នឹងមិនអីមានទុនទីខ្លះទេនៅក្នុងហ្គេមមួយហ្នឹងតោះតោះតោះហើយលឿនតិចអត់បានបោចទេច្រើនបើមកកន្លែងនេះកន្លែងនេះគេទៀតវិញចំមនុស្សឈប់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 សុបួរសុបួរតិចបាទកន្លែងនេះគេថោកអូនិយាយអីទេវិញអត់ចេះនិយាយមួយអីចាចាចាទៅភ្ជុំតាហ្នឹងចឹងអីយ៉ាតោះមកសុខស្ដាប់គាត់ពេកទេបាទអញអញអីវាយគ្នាចឹងចុំបាញ់គ្នាតោះបើបាញ់ជ្រុលបាញ់ឲ្យវាយសម្លាប់ចោលតែម្ដងទៅចុំសាមហ៎នេះប៉ុណ្ណឹងអត់ងាប់ហីហាចប់និយាយបារោឲ្យតាជួយបារោអឺអូខេអូយខ្ញុំមលហេមលហាម្លេះវគ្គនេះថប់មកគាត់ទៀតសិនអេខ្ញុំប្រញាប់ថប់ហ៎ខ្ញុំចូលឈាមសិនអូបាន Yes អូខេឈប់ឈប់ប្រូមួយឈាមសិនបាទថែមទៀតសិនណាអូខេហៅគេពេលឡនកំភ្លើងជួយកំភ្លើងអានេះក្របតែឈប់ឈប់ឈប់អត់តបានផងឈប់ឈប់អូនៅទៅមុខទៅមុខទៀតហប់គេ open open paste up all ណឹងចាំណាកំភ្លើងមើលសុបួរសុបួរមើល gas អូខេអើយបានណាអ្នកទាំងអស់គ្នាបានហើយបានហើយតែបានដូចជាទៅមើលក្រកភ្លើងមើលមានអត់មានតែមានពេញហើយសាក់បាញ់មើលអស់មកលុយចំមានបរោយមានទេបើមានចឹងហើយចុះហាប់បាត់មកអឺវិសុឯណានោះឆ្កយពេលឥឡូវយើងចូលទៅមើលរបស់របរយើងទៀតអានេះ gun វិសបន្ថែមទៀតហ៎មួយទៀតបាទហ្នឹងដាក់បានបាទអូដាក់បានច្រើនហ្នឹងតាតបប៉ុណ្ណឹងបានណានេះយើងទៅពជាដាក់នោះតិចបាទពជាជប់ឈប់អេបោះយកគឺណាដាក់ត្រូវហ្នឹងឯងអូខេអាហ្នឹងដាក់ការពារកំអោចឹងនិយាយថាកំអោវាស៊ូមប៊ីវាមកអុយទៅទៀតហ្នឹងស៊ូមប៊ីវាអញ្ជើញមកបាទយើងដាក់ចឹងមកដាក់បានទៀតចុះខ្ញុំសុំមកដាក់បានអត់បើសុំមកដាក់បានអត់ប្រូសាមម្ដងអឺ
ចប់ហើយតោះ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 មកខាតទៅយូរជាងទៅតម្រងបាទបើឡើយតើអើយដល់កហ្មងអូខេឥឡូវយើងឡើងលើយើងហោះសិនតាមពិតត្រូវបាញ់ស៊ូមីទៀតវាអានឹងតែស្អីវល់តែម្ដងតែងាប់អស់ដល់ធ្លាក់ទឹកក្រងអេទឹកនេះថ្លាល្អមែនវៃចប់ហើយអាយ៉ាយ៉ាយ៉ាតានេះលយវៃអូខេអ៊ីញញុំសាំហ្មងព្រោះកន្លែងបិទវិញមើលតាដល់ណាបាត់ហើយតាលឿនហើយខ្ញុំឃ្លាវទៅណាខ្ញុំចង់វល់នេះចាំនឹងបិទទៅណានេះអូនឹងដាក់បានតាអូការពារទៅនឹងមួយទៀតចឹងហឹមហេកាជួយនេះសាមហ្មងអូដាក់នឹងមួយទៀតចឹងដាក់អស់ហាទៅដាក់ច្រើនមែនបងយោទីអស់រោអូខេអើយដល់កហ្មងដល់ទៅមុខទៀតទៅមុខទៀតទៅតាមតានឹងតានឹងដល់ណាបាត់ហើយលឿនលឿនដល់កដល់តានេះវិញ300អ្នកនរអាជាស្រ័យបើសិនជាខ្ញុំលេងទៅអត់សំរុំអញ្ចឹងអត់ល្អអញ្ចឹងចាំមកលោតកន្លងថ្មឲ្យលយខប់មួយមើលដល់ណានេះចំដល់ផ្ទះបានមើលអូខេថោកអីតាអើយខ្ញុំអត់ចេះសំលេងផងអូខេអូខេទៅចេះអូខេទៅដឹងទៅអីនេះបាញ់ប្រៀបតាអានេះគេអូបិទអញ្ចឹងចំលយមែនជួយទៅមុខមកអូគាត់ឲ្យជួសជុលផ្ទះនេះដើម្បីណៅមួយជាងចុះទៅវិញសិនមើលចំដល់ណាបាទតាទៅណាទៅតាណាឥឡូវយើងចូលនេះសិនតោះតោះទៅតាមគាត់សិនបាទទៅដល់ណាបាត់ហើយនេះធំសម្បើមកអត់យូរអត់បានយូរសិនរត់ចោលទៅតានេះលឿននេះលឿនលឿនដេញ7ពេកបាត់ហើយចាំមើលសិនបាទចំនេះទៅទៅពួនអីនេះអីដល់កងប្រូទីចំហប់អីគេហាសបូតអីគេអូផែនអូខេយូរអស់ចឹងថោកចាំមើលកូននិយាយទៀតខ្ញុំវល់ទៀតហើយវគ្គនេះតោះរំលងៗនេះតោះនេះអធិស្ឋានផងអូខេតោះទៅតាមគាត់ចូលជួផ្ទះវិញជួផ្ទះវិញមើលអូនោះស្អីទេអូអូខេចំអូអានេះបាំងជាងបាទអាយ៉ាលុយខប់អាយ៉ាអូខេបាំងអញ្ចឹងចាំមកចេះវិញអូខេបាំងអញ្ចឹងហើយយើងថេចអូអញ្ចឹងសោះវ៉ាវខប់ស្រីរីរីអននេះមកខ្នៃខ្នៃណឹងថេចធម្មតាទៅនេះប្រូអូនេះបាននេះនេះខ្នៃវិញណឹង
អូខេបាំងអូលយតែមកបាទខ្នះខ្នៃទេប្រូអូខ្នះខ្នោះនឹងតាទៀតតាថកក៏ទេអូណូចំទៀតបន្ថែមទៀតចឹងដាក់ទាំងពីរចឹងមកហើយបានអត់អូអាកន្លែងចោមខប់ស្រីទៅនេះទៅនេះដាក់ទាំងអូខេបានអ្នកគ្នានឹងអីកាជាគេហឋានមួយយ៉ាងស្គមស្កៃតែម្ដងបាទនឹងចំអានេះមិនវិញអានេះគេមកវិញអូអានេះយើងបដូរអូខេយើងដាក់អញ្ចឹងហ្មងទៅនឹងសំខាន់បាត់តាយើងតាណារតាយើងពួនណាដែរអូខេនៅហ្គេមមួយនេះមានតែប៉ុណ្ណឹងបើសិនជាមានវគ្គផ្សេងផ្សេងទៀតអត់ខ្ញុំជួយមិននៅខាងក្រោមផងយើងនឹងលេងបន្តទៀតអញ្ចឹងណាព្រោះអីខ្ញុំអត់សូវដឹងពីរបៀបនៃការលេងអញ្ចឹងអធិស្ឋានខ្លាំងមែនទេនឹងទៅកាន់អ្នកទាំងអស់គ្នានឹងហើយហើយជួបខ្ញុំបាទនៅវីដេអូក្រោយៗទៀតសូមអធិស្ឋានបើសិនជាខ្ញុំលេងទៅមានខុសឆ្គងខ្លាំងមែនទេនឹងហើយអញ្ចឹងអធិស្ឋានទុកជាមុននឹងហើយសូមអរគុណសូមគោរពនិងជម្រាបលា